អូយទឹកតែរត់ហាត់ប្រានសោះហ្នឹងណាហើយឥឡូវសក់អាម៉ោះឲ្យបែកអង្គែធុញណាស់ តើមានមនរីណាខ្លះដែលមានសក់ក្បាលអង្គែស្អិតដូចនាងខ្ញុំខ្លះដោយសារតែកន្លងមកខ្ញុំបានប្រើប្រាស់ជាមួយសាប៊ូដែលគ្មានស្តង់ដារត្រឹមត្រូវហើយខ្ញុំមិនបានត្រួតពិនិត្យនិងបានដឹងពីប្រភពច្បាស់នៃសាប៊ូហ្នឹងអញ្ចឹងហើយខ្ញុំចេះតែទិញកក់តាមគេបងប្អូនពេលដែលខ្ញុំបានកក់ទៅគឺវាធ្វើឲ្យសក់ខ្ញុំមានការខូចស្អិតបែកចុងនិងគ្មានសំណើមនិយាយទៅសក់គឺគ្មានភាពរស់រវើកតែម្ដងអញ្ចឹងហើយគឺធ្វើឲ្យខ្ញុំមានការពិបាកចិត្តយ៉ាងខ្លាំងហើយជាពិសេសគឺជ្រុះសក់ខ្លាំងមែនទែនបងប្អូនតែបន្ទាប់ពីខ្ញុំបាន ស្គាល់នឹងផលិតផលសាប៊ូកក់សក់មួយប្រភេទដែលខ្ញុំទើបតែបានសាកល្បងប្រើពេលដែលខ្ញុំកក់ហើយអ្វីដែលខ្ញុំទទួលបានហ្នឹងគឺខុសពីការរំពឹងទុកតែម្ដងហើយក៏ខ្ញុំមិននឹកស្មានថាសាប៊ូកក់សក់ហ្នឹងគឺអាចព្យាបាលសក់ខ្ញុំឲ្យមានទម្ងន់ហើយមានភាពរលាស់និងមានជីវិតមកវិញសោះនិយាយទៅគឺខ្ញុំស្រឡាញ់សាប៊ូហ្នឹងខ្លាំងខ្លាំងហ្មង ឃើញទេតាំងតែខ្ញុំមកបានប្រើសាប៊ូកក់សក់សន្តារាមកគឺធ្វើឲ្យសក់ខ្ញុំមានសំណើមទន់រលោងរលោងហើយគ្មានការបែកចុងទៀតបើបងប្អូនមានចំណាប់អារម្មណ៍ណាកុំភ្លេចតាក់ទងទៅកាន់ page នេះបានណា។